ជំរាបសួរអ្នកទាំងអស់គ្នាឥឡូវយើងមករោងការទៀតហើយអើយជីវិតអ្នកដើរការគឺតែប៉ុណ្ណេះឯងទាំងអស់គ្នាអញ្ចឹងបាទកុំភ្លេចតាមដានវីដេអូហ្នឹងហើយបាទ share vlog ម្នាក់មួយពីរផងរោងការលើកហ្នឹងគឺថានៅខាងខេត្តកំពង់ស្ពឺហើយទេសភាពវិញបាច់និយាយអែមហ្មងស្រុកគេហ្នឹងភ្នំព័ទ្ធជុំវិញហ្មងណាហើយឥឡូវយើងងាកមកមើលសម្រស់កូនក្រមុំវិញសម្រាប់ការផាត់មុខពេលល្ងាចយើងបាទប្រែក្លាយពីមនុស្សម្នាក់នេះ បាទហើយទៅជាមនុស្សម្នាក់ទៀតស័ក្តិសមជាមួយនឹងថ្ងៃកម្មវិធីផនគាត់ណាហើយដោយសារតាកូនក្រមុំខែហ្នឹងអ្នកនរគ្នាដូចដឹងស្រាប់អីក្តៅខ្លាំងមែនតើហើយជាពិសេសយើងទៅតាមតំបន់ស្រុកស្រែទីជនបទទៀតហើយអាកាសធាតុគឺវាមិនសូវអំណោយផលហ្មងទេក្តៅខ្លាំងហើយការ make up technique នៅក្នុងខែនេះគឺត្រូវតា special មែនតើអ្នកនរគ្នាសម្រាប់កូនក្រមុំបើមិនចឹងទេគឺយើងទប់អាកាសធាតុអត់ជាប់ទេមុខបែកខ្លាញ់ហូរញើសហូរអីចឹងណាហើយគឺថាស្រស់ស្អាតខ្លាំងមែនតើហើយគាត់បានកំង make up អីច្រើនទេសម្រាប់រោងនេះហើយកូនក្រមុំគាត់ធ្វើមិនក៏ដោយឲ្យតែស្អាតគឺគាត់ពេញចិត្តតែម្ដងហើយគេថាគូគេនឹងសមគ្នាខ្លាំងមែនតើអ្នកទាំងអស់គ្នាដោយតែរាល់ដងនឹងឯងអត់មានអីថ្មីប្រហែលទេសម្រាប់កម្មវិធីមង្គលការគឺយើងមានពេលល្ងាចយើងមាន3កម្មវិធី គឺក្រុងប៉ូលីសូត្រមន្តហើយនឹងជាវខាន់ស្លាហើយឈុតនេះគឺជាឈុតសូត្រមន្តហើយសក់ក៏យើងដូរ3ម៉ូតជូនកូនក្រមុំដូចគ្នាអញ្ចឹងណាពុកម៉ែបងប្អូនអរគ្នាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាឬក៏បងប្អូនម្ចាស់សម្អាងបានឃើញវីដេអូនេះហើយចង់ហៅខ្ញុំទៅ make up បាទកូនក្រមុំឬអីផ្សេងផ្សេងហ្នឹងគឺខ្ញុំទទួលគ្រប់កម្មវិធីគ្រប់ខេត្តក្រុងតែម្ដងឲ្យតែយើងបាទតម្លៃដល់គឺទៅឯណាតាមចិត្តតាមឆ្ងាយចឹងទៅព្រោះដោយសារតាប្រដងយើងដើរនៅគៀកគៀកពេញដែរចឹងណាពុកម៉ែបងប្អូនអរគ្នាប៉ុន្តែវាចុះតាមខេត្តដល់នេះយើងអាច check កន្លែងផ្សេងព្រោះឥឡូវបាទការធ្វើដំណើរគឺវារៀងពិបាកខ្លាំងមែនតែនបាទវាមានថ្លៃសាំងអីថ្លៃហើយកន្លែងខ្លះយើងអត់សូវស្គាល់ច្បាស់យើងត្រូវទៅពីប៊ីតង់អីចឹងណា តើកូនកន្លោះកូនកន្លោះកូនមុំអោនតិចអោនតិចអ OK មកមកមកឥឡូវដល់ពាក់កូនកំមុំពាក់ឲ្យកូនកន្លោះវិញបាទពាក់ឲ្យកូនកន្លោះ OK តាមមើលមកកាមេរ៉ាមើលមកកាមេរ៉ាអូយូរពេក ការងារហត់ខ្លាំងប៉ុណ្ណាក៏ដោយក៏ឆ្លៀតទៅសួរលោកអាចារ្យទៅមើលកម្មវិធីអីដើម្បីរៀបរាប់អីបន្ថែមពីលើអញ្ចឹងណាបាទហើយធម្មតាយើងទៅរោងការតាមទីជនបទអ្នកទាំងអស់គ្នាយើងមិនមែនទៅស្លៀកពាក់ឲ្យសូដូចនៅក្រុងទេ បាទយើងតែងនៅក្រុងនៅភ្នំពេញយើងមានម៉ាស៊ីនត្រជាក់មានអីវាមិនសូវក្តៅមិនសូវអីអញ្ចឹងណាបើយើងទៅតាមទីជនបទមានតែកង់ហាលទេអ្នកទាំងអស់គ្នាបាទម៉ាស៊ីនត្រជាក់ដាក់ណាក៏ដាក់មកកើតដែរហើយ អូរោងនេះសម្បូរនំហូបនំខ្មែរអ្នកនរខ្ញុំទៅ10រោងខ្ញុំកម្រហូបនំខ្មែរព្រោះដោយសារតែយើងរវល់ take care កូនកំមុំរហូតដល់ហើយដល់ពេលចឹងទៅយើងអត់សូវមានពេលហូបអីសំបីតែហូបបបរហ្នឹងគឺមិនសឹងតែមានពេលផងធម្មតាពេលដែលយើងផាត់មុខពេលព្រឹកយើងធ្វើសក់ចុះចំនួនហើយបាទឡើងមកវិញយើងត្រូវដូរសក់មួយម៉ូតទៀតដើម្បីជូនកូនកំមុំនៅពេលកាត់សក់បើសិនជាកម្មវិធីផងគាត់មានពាក់អញ្ជៀនយើងត្រូវដូរម៉ូតសក់តម្រូវបំពាក់អញ្ជៀនហើយនៅស្លៀកពាក់នៅបាទ retouch មុខក្រោយអីផ្សេងផ្សេងទៀតអាហ្នឹងយើងបាទពេលវេលាកាន់តែទៅមុខទៀតហើយនេះបងស្រីកូនកំមុំឃើញផាត់មុខស្អាតអញ្ចឹងគាត់ក៏សុំបាទឲ្យខ្ញុំ make up ឲ្យដែរហើយក៏ make up ជូនគាត់បានមួយរោងកូនកំមុំ2តែម្ដងហើយនេះគឺជាការផាត់មុខផនខ្ញុំពេលដែលទទួលច្រឡំពេលទទួលភ្ញៀវពេលព្រឹកអ្នកនរចុះចំនួនបាទហើយការ make up ពេលល្ងាចវិញគឺបន្តិចទៀតអ្នកនរនឹងឃើញហើយហើយបើសិនជាពុកម៉ែបងប្អូនអ្នកគ្នាឬក៏កូនកំមុំត្រៀមនឹងរៀបអាពាហ៍ពិពាហ៍បាទកុំភ្លេចចង់បានការ make up ស្អាតស័ក្តិសមជាមួយនឹងកម្មវិធីបាទកុំភ្លេចបាទ chat មកតាម page បានតាម account ផ្ទាល់ខ្លួនផងខ្ញុំក៏បានដែរអ្នកទាំងអស់គ្នាជួយដាក់បន្ទុកឲ្យខ្ញុំបាទឈុតពេលព្រឹកមួយមើលហើយនេះជាការផាត់មុខរបស់ខ្ញុំពេលល្ងាចកូនកំមុំសុំបែបរៀងកាឈូកកាឈូកបាទការ make up បែបនេះមិនមែនជាបែបតុក្កតាវៀតណាមអីទេអ្នកនរគ្នាការ make up បែបនេះគេហៅរបៀប natural អីចឹងណាអ្នកនរគ្នារបៀបហ្នឹងហើយស័ក្តិសមជាមួយនឹងកម្មវិធីកូនកំមុំកម្មវិធីអាពាហ៍ពិពាហ៍របស់គាត់ហ្នឹងប៉ុន្តែយើងយករៀងបែបឈូកបន្តិចហើយការ make up សង្កត់ធ្ងន់នៅក្នុងខែក្តៅរដូវក្តៅជាពិសេសនៅតាមទីដែលជាក៏យើងត្រូវតែទប់ខ្លាញ់ឲ្យជាប់អ្នកទាំងអស់គ្នាហើយពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់អីចឹងប្រើប្រាស់សម្ភារៈអីចឹងណាអញ្ចឹងវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនណាខ្ញុំមានតែប៉ុណ្្នឹងយើងជួបគ្នានៅវីដេអូក្រោយណា bye bye អ្នកទាំងអស់គ្នា។